ជាទស្សនីយជនជាទីមេត្រីប្រទេសរុស្ស៊ីបានចោទថាយន្តហោះឆ្លົບការរបស់ចក្រភពអង់គ្លេសបានបំពានចូលទៅក្នុងដែនអាកាសរបស់ខ្លួនដោយខុសច្បាប់នៅក្នុងដំណបិនអតិចនេះបតាមការချင်းផ្សាយដោយទីភ្នាក់ងារសារព័ត៌មានជិនសិនហួរដែលបានချင်းផ្សាយនៅថ្ងៃទី16ខែសីហាឆ្នាំ2022 ក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃច័ន្ទសប្តាហ៍នេះបានដឹងថាយន្តហោះឆ្លប់យកការ OC 135របស់กองទ័ពអាកាសអង់គ្លេសបានឆ្លងកាត់ព្រំដែនរដ្ឋរបស់រុស្ស៊ីដោយខុសច្បាប់នៅក្នុងដំបន់អតិចនេះបើយោងតាមការជួបផ្សាយរបស់រដ្ឋមន្ត្រី Chen Sinhu នៅថ្ងៃអังกฤษទី16ខែសីហាឆ្នាំ2022 ការទូតកាពីជាតិរុស្ស៊ីបានឲ្យដឹងបញ្ថែមថាយន្តហោះអង់គ្លេសត្រូវបានគេប្រ tect ឃើញហោះកាត់ពីលើសមត្ថបារិនហើយរុស្ស៊ីបានបញ្ជូនយន្តហោះចម្បាំង MiG 31BM ហោះប្រដេញតាមបង្ខំឲ្យយន្តហោះអង់គ្លេសចេញពីដែនទឹករបស់រុស្ស៊ីក៏បញ្ជាក់ថាសេចក្តីរាយការណ៍ខាងលើនេះជាហេតុដល់គំររដែលថាយន្តហោះយោធារបស់អង់គ្លេសដែលជាសមាជិកអង្គការ NATO ហោះបំពានចូលដែនអាកាសរបស់រុស្ស៊ី ឯកទេសសញ្ញាសស័យឆ្អឹងសាច់ដុំ